Bộ chẳngថ្ងៃនេះថ្មបញ្យល់ត្រុសអំពីសមាធិណាដើម្បីឲ្យយើងឃើញបែងចែកគ្នាអំពីការវិវត្តនៃដំណើរការត្រាស់ដឹងមុនព្រះសម្មាសម្ពុទ្ធត្រាស់ដឹងគឺយើងនិយាយអំពីសមាធិដែលនៅក្នុងលទ្ធិសាសនាព្រហ្មញ្ញណាហើយព្រហ្មញ្ញនេះយើងដកតែកន្លែងកម្លាំងព្រហ្មញ្ញចិត្តបរិសុទ្ធគេហៅព្រហ្មញ្ញសមាធិដែលមានការសម្រេចចិត្តសម្រេចនៅក្នុងសមាធិឈានណាលោកយៈឈានលោកយៈឈានហ្នឹងមានរូបឈានអរូបឈានដូចគ្នាហើយគេសមាធិមកចឹងមករហូតមកក៏សម្រេចនៅក្នុងឯកកតាចិត្តគឺអារម្មណ៍មូលតែមួយដូចគ្នាអញ្ចឹងព្រហ្មញ្ញគឺទៅត្រឹមហ្នឹងណាញាតិញោមព្រហ្មញ្ញដែលព្រះអង្គធ្លាប់ចូលទៅបដិបត្តិជាមួយនឹងទៅត្រឹមហ្នឹងរូបឈានអរូបឈានទៅក្នុងឯកកតាចិត្តហើយប្របែកខណ្ឌធាតុអាយតនៈអត់បានទេនៅវាសោយអារម្មណ៍មួយដល់ល្អិតរហូតដល់នៃវសញ្ញានិសញ្ញាដែលជាអរូបឈានជាន់ខ្ពស់ហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានធ្វើដល់ដំណាក់ហ្នឹងដែរហើយសោយនៅអារម្មណ៍ល្អឥតខ្ចោះជាពួកសុខវេទនាដល់ក្រៃលែងឧបេក្ខាវេទនាដល់ក្រៃលែងហ្នឹងក៏ប៉ុន្តែគឺទៅត្រឹមនឹងឯកកតាចិត្តហ្នឹងក៏ប៉ុន្តែដល់អំណាចបុណ្យបារមីណាដែលយើងដឹងហើយមានបារមី30ហ្នឹងមានទេសបារមីឧបបារមីបរមត្តបារមីមហាបរិច្ចាគ5ចរិយា3អីផ្សេងៗដែលព្រះអង្គសាងក្នុងសង្សារវត្តហ្នឹងព្រះអង្គធ្លុះមកទៀតណាព្រះអង្គដល់អំណាចបុណ្យបារមីនោះគឺបានបណ្ដាលមកឲ្យព្រះអង្គវិវត្តមកលោកកតរឈានព្រោះនេះលោកកតរឈានវិវត្តមកនៅព្រះសម្មាសម្ពុទ្ធព្រះអង្គមានចិត្តវិវត្តមកហើយលោកកតរឈាននេះគឺសម្រេចដោយថ្នាក់បញ្ញាព្រោះសម្រេចដោយថ្នាក់បញ្ញានេះគេថាវិបស្សនាហ្នឹងវិបស្សនាការឃើញច្បាស់ដឹងច្បាស់ឃើញនៅសេចក្តីពិតគ្រប់យ៉ាងហ្នឹងព្រះអង្គឃើញជីវិតនេះប្រែពីអាត្មានអាត្មានរបស់ព្រហ្មញ្ញហ្នឹងព្រះអង្គប្រែមកជាបញ្ចក្ខណ្ឌវិញណានេះអញ្ចឹងពាក្យបញ្ចក្ខណ្ឌនេះបន្ទាប់ពីព្រះសម្មាសម្ពុទ្ធត្រាស់ដឹងព្រះអង្គដូរពីអាត្មានមកបញ្ចក្ខណ្ឌហើយព្រះអង្គឃើញបញ្ចក្ខណ្ឌនេះមានលក្ខណៈជាចតុរារិយសច្ចៈនេះអរិយសច្ចៈ4ហើយព្រះអង្គឃើញហេតុផលរបស់បញ្ចក្ខណ្ឌនៅក្នុងដំណើរបដិច្ចសមុបាទទាំង12កងនេះអាត្មាពោលជាកន្លឹះអញ្ចឹងនៅក្នុងកម្មដ្ឋានបន្ទាប់ពីព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហើយមានគោលធម៌មានបញ្ចក្ខណ្ឌមានចតុរារិយសច្ចៈមានបដិច្ចសមុបាទទាំង12កងហើយនឹងជាតួបញ្ញាត្រាស់ដឹងជាកន្លឹះអញ្ចឹងនៅក្នុងកម្លាំងវិបស្សនានេះអញ្ចឹងក្នុងកម្មដ្ឋានរបស់ព្រះសម្មាសម្ពុទ្ធមានសមថវិបស្សនារួមគ្នាណាដើម្បីឲ្យបានសម្រេចជាលោកកតរឈាននឹងតួបញ្ញាគឺយើងត្រូវគោរពតាមបញ្ចក្ខណ្ឌចតុរារិយសច្ចៈបដិច្ចសមុបាទ12កងរបស់ព្រះអង្គហ្នឹងហើយកម្លាំងសមថៈគឺក៏ជាឈានដែរគឺការស្ងប់ចាក់អារម្មណ៍ជាលំដាប់ក៏ប៉ុន្តែដល់អំណាចនៃវិបស្សនាគឺឈាននោះគឺលោកកតរៈមានថាចិត្តនឹងលែងវិលត្រឡប់អញ្ចឹងការកំណត់ដឹងនៅទុក្ខវេទនាព្រះអង្គបែងចែកបើទុក្ខវេទនាមាន3ណាទុក្ខវេទនាពួកវេទនាមាន3ទុក្ខវេទនាសុខវេទនានិងអទុក្ខមសុខវេទនាហើយព្រះអង្គបានបែងចែកឲ្យទៀតណាទុក្ខវេទនានេះគឺនៅក្នុងកងរបស់និវរណធម៌5អញ្ចឹងញាតិញោមដែលកំពុងសមាធិហ្នឹងតែងតែជួបទុក្ខវេទនាហ្នឹងដោយសារអំពីកម្លាំងរបស់និវរណធម៌5ហើយយើងទៅសិក្សាទៅនិវរណធម៌5ហ្នឹងមានអីគេខ្លះដល់ពេលពួកសុខវេទនាគឺចាប់ពីបឋមឈានទុតិយឈានតតិយឈានណាហ្នឹងតតិយឈានដល់ពេលពួកអទុក្ខមសុខវេទនាគឺចាប់ពីចតុឈានឡើងទៅណាចតុឈានអាកាសានញ្ញយតនឈានវិញ្ញាណញ្ញយតនឈានអកញ្ចញ្ញាយតនឈាននៃវសញ្ញានិសញ្ញាយតនឈានអញ្ចឹងនៅក្នុងកម្លាំងឈាននេះឈានដែលកើតចេញអំពីកម្លាំងការត្រាស់ដឹងព្រះអង្គរៀបឈានម្ដងទៀតវាអត់មានផ្សេងគ្នាទេគ្រាន់តែព្រះអង្គរៀបឈានម្ដងទៀតដែលឈានហ្នឹងដែលមានកម្ចាត់និវរណធម៌5ជាខាងដើមសិនអញ្ចឹងអនុពពៈវិហារធោនិរោធវាមកជាលំដាប់រហូតដល់ដាច់រូបឈានអរូបចូលដល់អរូបឈានហើយចូលដល់សញ្ញាវេតយតនិរោធគឺនិព្វាននឹងផុតចាកវេទនានេះមិនជាប់ជាពាក់ក្នុងទុក្ខវេទនាមិនជាប់ជាពាក់ក្នុងសុខវេទនាមិនជាប់ជាពាក់ក្នុងឧបេក្ខាវេទនានេះបដិបទាគោលអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់យកសិក្សាបន្ថែមណាកុំឲ្យមានការខ្វែងទាស់គំនិតទិដ្ឋិគ្នាមានថាហើយរឿងនេះវារឿងលម្អិតណាញាតិញោមមិនអាចពោលទៅទ្រឹស្ដីប៉ុណ្ណឹងយល់ទេតកតរឿងចិត្តចេតសិករូបនិព្វាននេះគឺត្រូវបដិបត្តិដល់អំណាចនៃសមថវិបស្សនានេះឯងបានកើតនៅបច្ចវេកណញាណញាណដឹងពិតឃើញពិតដោយខ្លួនឯងមិនជឿលើបុគ្គលនោះទេគឺឃើញទុក្ខឃើញសុខឃើញមិនទុក្ខមិនសុខនៅក្នុងកាយយើងដោយបដិបត្តិតែមុនបដិបត្តិហ្នឹងគឺយើងរៀនព្រះបរិយ័តណាយើងទៅរៀនចិត្តចេតសិករូបជាមួយគ្រូអាចារ្យនានាទៅដើម្បីបានជាទុនហើយមកខ្សែគប់ព្រះថេរៈមហាថេរៈដែលលោកថ្នឹកនៅក្នុងវិបស្សនាសមថវិបស្សនានេះដើម្បីសិក្សាពីសភាវៈពិតអញ្ចឹងសូមឲ្យជួយចែករំលែកគ្នាដើម្បីជាមេរៀនគោលណានេះគេហៅមេរៀនគោលដើម្បីយើងទៅសិក្សាលម្អិត
ក្នុងសំណាក់អាចារ្យដែលលោកចេះដឹងច្រើននោះលោកលំអិតចតុរារិយសច្ចៈ4ហ្នឹងអីគេណាបញ្ចក្ខន្ធហ្នឹងអីគេបដិច្ចសមុបាទអីគេណាប្របែកល្អិតណាទៅតាមឧបនិស្ស័យបង